ខេសួស្តីអ្នកនរគ្នាហ្នឹងហើយមានឃើញក្បាច់មិញហ៎អញ្ជើញហោះអឺខ្ញុំបរៀនហើយហើយហ្នឹងហើយថ្ងៃនេះមានដំណឹងល្អដំណឹងពិសេសចង់ចែកជូនអ្នកនរគ្នាអូខេតោះអញ្ចឹងអ្វីដែលអ្នកនរគ្នារងចាំគឺបានមកដល់ហើយណាជាមួយនឹងឧបករណ៍សម្រាប់ធ្វើក្បាច់វត្ថុហោះអញ្ជើញហោះកណ្ដាស់ហោះលុយហោះឬក៏ក្បាច់ផ្សេងផ្សេងទៀតច្រើនមែនទែនណានិយាយចំទៅគឺ invisible thread ខ្សែដែលយើងមើលអត់ឃើញមើលមិនចង់ឃើញមិនថាមើលមិនឃើញទេគាត់ថាមើលមិនចង់ឃើញនឹងភ្នែកទទេតើតាព្យាយាមមើលឲ្យចិត្តមែនទេហ្នឹងហើយគឺជាប្រភេទខ្សែដែលគេយកទៅធ្វើជាមួយនឹងក្បាច់ magic តាក់ទងនឹងរបស់ហោះណាពីមុនខ្ញុំបានផ្សាយម្ដងហើយពីខ្សែហ្នឹងក្នុងតម្លៃមួយខ្សែមួយសរសៃរួមជាមួយបៀបែបនេះណាគឺមានតម្លៃ10ដុល្លារកាលហ្នឹងខ្ញុំផ្សាយនៅក្នុងក្បាច់ប្រៀនបៀហោះហ្នឹងហើយតែវីដេអូវគ្គមុនខ្ញុំបានបញ្ជាក់ម្សាទៀតថាខ្ញុំនឹងព្យាយាមតាក់ទងទៅកាន់ក្រុមហ៊ុនដើម្បីឲ្យគេផលិតខ្សែថ្មីមួយទៀតដែលមានគុណភាពប្រហាក់ប្រហែលនឹងខ្សែរបស់អាមេរិកដែលខ្ញុំលក់វគ្គមុនហ្នឹងតែសូមឲ្យមានតម្លៃគុ้มថ្លៃហើយខ្ញុំយកក្នុងចំនួនច្រើនណាអញ្ចឹងឥឡូវនេះគឺពិសេសមែនទែនពិសេសលើពិសេសទៀតពិសេសលើពិសេសទៀតតោះខ្ញុំនិយាយចំហ៎តោះមកអូកាច្រើនចំណាយតែ10ដុល្លារអ្នកទាំងអស់គ្នាទទួលបានខ្សែប្រភេទនេះមួយ Elastic Thread ជាខ្សែប្រភេទដែលយឺតយឺតមែនទែនណាគេបែងជាមួយសរសៃឲ្យស្រាប់ហើយមួយសរសៃដែលវែងជាទីបំផុតវែងខ្លាំងណាវែងហើយយឺតទៀតយឺតអាចទាញបានកាន់តែវែងទៀតនេះមួយខ្សែនេះណាហើយជាមួយនឹងខ្សែឌីហោះខ្សែឌីហោះនេះត្រូវតម្រូវឲ្យអ្នកទាំងអស់គ្នាទាញយកវាដោយខ្លួនឯងណាអានេះគឺដុំធំមកដុំនេះអ្នកទាំងអស់គ្នាប្រើប្រើតែញយកទៅប្រើទៅប្រើនឹងការអស់ទេបាទតែញតែម្ដងចែកគ្នាប្រើ10 20នាក់អត់អស់ទេណានេះចាំខ្ញុំបរៀនពីវិធីដកយកវាតែយើងដករបៀបមិនអូខេហ្នឹងហើយប្រើបានច្រើនដងមែនទេណាថែមជូនក្មួនឲ្យមួយទៀតហើយថែមជូនអាស្កុតមុខ2នេះប្រភេទស្កុតមុខ2 Magic Key ណាសម្រាប់លេខហ្នឹងហើយតម្លៃតែ10ដុល្លារទេតម្លៃតែ10ដុល្លារទេហ្វ្រីជូនអញ្ជើញសម្រាប់ធ្វើក្បាច់អញ្ជើញហោះមួយទៀតអែមគេដល់នេះមានឃើញមិញឯងខ្ញុំប្រើអញ្ជើញហ្នឹងអញ្ជើញនេះគឺហោះស្អាតមែនទែនតែម្ដងនិយាយទៅអញ្ជើញប្រភេទនេះគឺហោះស្អាតហ่ะស្រួលក្នុងការលេងក្បាច់អញ្ជើញហោះមិនត្រឹមតែប៉ុណ្្នឹងឯងថែមជូនបៀ3សន្លឹកទៀតហ្នឹងឯងអឺបៀ3សន្លឹកនេះសម្រាប់ឲ្យយកទៅហាត់រៀនណាក្បាច់ឌីហោះអាចហាត់រៀនជាមួយក្បាច់ឌីហោះបានហើយអាមួយនេះក៏ដូចគ្នាណាអឺនេះដល់គ្នាអាចយកទៅហាត់ក្បាច់អញ្ជើញហោះឬក៏ហាត់ក្បាច់ឌីហោះកណ្ដាលហោះអីតាមចិត្តមួយទៀតអ្នកដែលមានឧបករណ៍តារ៉ាន់ស៊ូឡាហើយណាមានឧបករណ៍តារ៉ាន់ស៊ូឡាហើយកាន់តែងាយស្រួលណាអឺយើងអាចយកខ្សែនេះទៅហាត់ក្បាច់អញ្ជើញហោះរៀនអីមើលតម្លៃទៅណាចំណែកមួយនេះឧបករណ៍មួយនេះអ្នកដល់គ្នាអាចទិញមួយឈុតហ្នឹងទៅហើយក៏បានដែរណាវាក្រោយខ្ញុំនឹងបរៀនពីអាមួយនេះថាអាមួយនេះគេប្រើវាមិនអូខេហ្នឹងហើយខ្ញុំនឹងបង្ហោះនៅលើ channel របស់ខ្ញុំ
អូខេដល់អញ្ចឹងសរុបមកវិញ $10ទទួលបានខ្សែបៀហោះមកដុំធំណាអានេះឯងអត់ឲ្យមើលឃើញតែខ្សែវានៅជាដុំធំមែនទេអញ្ចឹងពេលដែលឲ្យទៀមមកខ្សែទូចមកគឺមើលអត់ឃើញទេណាអញ្ចឹងមកដុំនេះគឺវាច្រើនមែនទេ $10បានអានេះ1បានអានេះ1ណាហើយបានបៀ3សន្លឹកអូខេបានក្រមួនមកកញ្ចប់បានស្កុតម៉ាជីក1ហើយនឹងពិសេសបំផុតគឺចិញ្ចៀនសម្រាប់ធ្វើក្បាច់ចិញ្ចៀនហោះអូខេហ្នឹងហើយទាំងអស់ហ្នឹងទាំងអស់ហ្នឹងតែ$10ទេពិសេសណាស់អូខេតោះសូមបញ្ជាក់បន្តិចអាមួយនេះនិយាយតាមត្រង់គុណភាពវាគ្រាន់តែប្រហាក់ប្រហែលនឹងរបស់អាមេរិកខ្ញុំលក់ណាហ្នឹងហើយរបស់អាមេរិកខ្ញុំលក់នោះមួយសរសៃ$10អត់មានព្រោះប្រែទេណាប៉ុន្តែបើអ្នកនរគេចង់ធុំថ្លៃអ្នកនរគេអាចទិញអានេះយកទៅហាត់រៀនសិនបានណាព្រោះថាគុណភាពវាមិនមាំដល់អានោះពេកទេគាត់ថាវាប្រហាក់ប្រហែលវាអត់ដល់អានោះទេតែវាប្រហាក់ប្រហែលវាធ្វើឲ្យអ្នកនរគេអាចចំណេញថវិកាបានអូខេហ្នឹងហើយតែបើសិនជាអ្នកនរគេគាត់ថាយកទៅសម្ដែងលើឆាកឬក៏សម្ដែងក្នុងកម្មវិធីណាមួយកុំឲ្យខ្មាស់គេគួរតែចំណាយ$10ទៅទិញរបស់អាមេរិកវិញណាមួយសរសៃដែលខ្ញុំលក់ហ្នឹងរបស់អាមេរិកវិញអូខេអានោះវាមកវាថ្លៃស្រាប់ហ្មងបាច់ឆ្ងល់ទេអានោះមកគឺថ្លៃស្រាប់ហ្មងបើមិនជិះមានអ្នកណាលក់ថោកជាងហ្នឹងខ្ញុំអត់ដឹងទេណាខ្ញុំអត់ដឹងទេរឿងហ្នឹងតែខ្ញុំចូលចិត្តនិយាយត្រង់អាណាល្អខ្ញុំថាល្អអាណាយើងអន់តិចខ្ញុំថាអន់តិចអាណាអន់ខ្លាំងខ្ញុំថាអន់ខ្លាំងជាក់ស្ដែងអានេះវាមិនអន់ខ្លាំងពេកទេវាអាចទទួលស្គាល់បានណាអញ្ចឹងអ្នកទាំងនេះអាចទុកចិត្តបានតែយកសម្ដែងបានអូខេវីដេអូវគ្គក្រោយខ្ញុំនឹងបរៀនពីវិធីដកយកវាណាដកបែបណាយកបែបណាមិនបានមិនស្អាតទូហ្នឹងទី1ទី2បរៀនពីការប្រើប្រាស់អាមួយនេះប្រើបានច្រើនក្បាច់មែនទេណាក្នុងទី3ខ្ញុំនឹងបរៀនពីវិធីប្រើតារ៉ាន់ឈូឡាដើម្បីបឺតយកខ្សែនេះឲ្យលឿនហ្មងណាយើងប្រើតារ៉ាន់ឈូឡានេះយើងអាចបឺតយកខ្សែលឿនដោយមិនចាំបាច់អង្គុយដកដៃមួយមួយវានាំទៅហត់អូខេមានប៉ុណ្ណឹងឯងអរគុណបាយបាយ